បងប្អូនខ្ញុំអត់ដឹងថាលេខពីណាគេណាបាទគាត់តែមកខ្ញុំច្រើនដងមែនតើបងប្អូនទាំងគ្នាអូននេះតែមកខ្ញុំទៀតបងប្អូនទាំងគ្នាបាទឥឡូវខ្ញុំលើកសិនណាបងប្អូនបាទ អាឡូ អាឡូហីសួរអាឡូហីសួរបងពីណាគេដែរបងអឺ លោកស្រីស្គីនេះបង បងបងស្រីបងស្រីពោះធំហ៎ បាទ គាត់មកហើយមកឃើញហ៎ ហ្នឹងហើយនេះគាត់តែមកនេះគាត់តែមកច្រើនដងមែនតើអត់ដឹងទេនេះអឺ បាទឃើញអូនឯងមកលក់នៅហ្នឹង បាទ ឯងឃើញឡាយហ៎ អឺបងបងនៅណាដែរបងឥឡូវខ្ញុំនៅលក់នៅវងមូមានឯករាជ្យហ៎បង ហ៎ អអឺបងសម្រាប់អូ គាត់សម្រាប់ចាំមកឃើញមកយក ម៉េច អូឲ្យចាំបងបានឃើញវីដេអូបងអូនអត់អូបាទបងបាទអញ្ចឹងបងសម្រាប់នៅពេទ្យណាដែរ ខ្ញុំស្រានៅក្រោយសាកអឈុកនៅពេទ្យអឺពូសកល អូខ្ញុំមិនស្គាល់យើងអត់អាចស្គាល់ដល់សួរគេ ក្រោយបឹងផ្សារបឹងឈូក ឲ្យគាត់ ទៅវាយម៉ែបមើល គាត់អត់មាន Telegram អត់មានអីទាំងអស់គាត់អត់មានអីទេ ឥឡូវមានលេខបងប្អូន លេ ហើយ ខបងប្អូន Telegram មួយមក បងលេខនឹងមាន Telegram អត់បង អត់មានបងបងសាកនេះអញ្ចឹងបើ អូគាត់អត់ចុច7ហ្នឹង ឥឡូវយើងជិះទៅសួរគេទៅកន្លែងណា តែ ផ្សាយ ឈ្មោះ គេ គេមិញហ៎ មួយគេសួរម្ដងទៀត ពេទ្យហងសកលមក ហុងសុគន្ធ ហងសកុន តសួរគេអ្នកនឹង វាយវាយ បាទអញ្ចឹងបងអញ្ចឹងតាបងប្អូនទាំងគ្នាខ្ញុំចាំមើលផ្លូវគាត់នេះបងប្អូនទាំងគ្នាម៉ោង2:10អីបាទ2:10នេះបងប្អូនទាំងគ្នា2:10ជាងណាបាទខ្ញុំចាំមើលផ្លូវគាត់បាទនេះមើលចាំមើលផ្លូវគាត់កន្លងគាត់មកយកអីចឹងណាបងប្អូនទាំងគ្នាបាទឥឡូវនេះគឺបងស្រីប្រាប់ថាសម្រាហើយបងប្អូនទាំងគ្នាបាទអញ្ចឹងឥឡូវនេះបាច់ យើងទៅពេទ្យ យើងទៅទៅយកយើងទៅបើយើងលក់ហើយអី អូខេអញ្ចឹងឥឡូវនេះបាទខ្ញុំសម្រាប់ជិកទាំងអស់គ្នាថាទៅជួបបងនៅពេទ្យអញ្ចឹង នៅក្រោយផ្សារបឹងឈូក នៅក្រោយផ្សារបឹងឈុកឈ្មោះគេមិនបង ហុនសុផល សកលមក ហងហងសកុន អួតសកល ហួតសកុននៅក្រោយផ្សារបឹងឈូកបាទអញ្ចឹងអូខេបងអរគុណច្រើនបង សួរគេតាមផ្លូវណា បាទបងបាទហ្នឹងបងអរគុណច្រើនបងចាំតិចទៀតចាំប្អូនទៅណាបងណាចាំខ្ញុំទៅរកបងវិញបាទលេខហ្នឹងបងណា ចាំបង បាទបាទអរគុណច្រើនបងអរគុណ តែឥឡូវងួចទឹកហូបបាយសិនទៅ ហ៎ ងួចទឹកហូបបាយសិនទៅអី ចឹង ទៅហ្មងទៅអូន ទៅហើយចាំមកវិញទឹកហូបបាយ មកហើយចូលកន្លែងបាយហ្មង ចូលឡៃបាយចាំមុខទឹក យើងមានយើងទៅអើគាត់ផ្លែត ហ្នឹងហើយអត់គាត់ផ្លែតបាទ គាត់ទៅ ខែឥឡូវមុននឹងបងប្អូនទៅមើលវីដេអូបន្តទៀតបងប្អូនបាទគឺដល់មកខ្ញុំញ៉ាំជួយ skinny បងប្អូនតាគ្នាបាទថ្ងៃនេះគឺញ៉ាំមួយចំណិតបងប្អូនតាគ្នានិយាយទៅសម្រាប់បងប្អូនដែលគាត់ចង់សម្រក់គីឡូបងប្អូនតាគ្នាដែលចង់បានជាមួយនឹងសុវត្ថិភាពបាទប្រសិទ្ធភាពនិងគុណភាពខ្ពស់គឺបងប្អូនគ្នាអាចជឿជាក់បានជាមួយនឹងគ្រាប់ធនជាតិ skinny បងប្អូនតាគ្នាគឺបងប្អូនអាចជឿជាក់បានថាញ៉ាំទៅគឺអត់ប៉ះពាល់ដល់សុខភាពបងប្អូនតាគ្នាទេការញ៉ាំគឺបែបហ្នឹងណាបងប្អូនញ៉ាំប៉ុណ្្នឹងគឺរសជាតិសាច់តែម្ដងបងប្អូន អញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ស្រកគីឡូបងប្អូនបាទបងប្អូនគ្នាទិញទៅប្រើប្រាស់ទៅបងប្អូនទាំងគ្នាគឺអត់ខកបំណងទេនិយាយទៅមិនថាគីឡូធំគីឡូប៉ុណ្ណាទេឲ្យតែបងប្អូនទាំងគ្នាដែលគាត់ចង់ស្រកបាទឲ្យតែបងប្អូនញ៉ាំគឺដឹងតែស្រកតែម្ដងមិនថាតិចមិនថាច្រើនទេអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ស្រកគីឡូដោយសុខភាពគឺបងប្អូនណែនាំខ្លាំងមែនតើជាមួយនឹង Smart Skinny ដែលជួបផ្លាឈើធម្មជាតិរបស់ក្រុមហ៊ុនបងស្រីសុសុភាពសាធម្មជាតិ24បងប្អូនបាទចង់បានបងប្អូនគ្នាអាចឆាតចូល page ខ្ញុំទិញក៏បានឬក៏បងប្អូនអាចដើររកទិញតាមតូបតាមផ្សារក៏បានដែរបងប្អូនគឺផ្ទុះខ្លាំងមែនតើជាមួយ Skinny តូបណាក៏មានដែរបាទគឺបងប្អូនអាចដើររកទិញបាន នេះគឺជាទឹក skinny យើងដូរបានថ្ងៃហ្នឹងណាបងប្អូនទាំងគ្នាសម្រាប់បងប្អូនអតិថិជនដែលគាត់ប្រើប្រាស់ជាមួយ skinny ហើយយកមកដូរបងប្អូនទាំងគ្នាបាននេះអូនិយាយមែនបងប្អូនទាំងគ្នានិយាយទៅ skinny របស់យើងបាទគឺបងប្អូនគឺប្រើស្រកគីឡូពិតពិតតែម្ដងបងប្អូនទាំងគ្នាអញ្ចឹងបើឆ្ងល់បាទគាត់ប្រើមិនស្រកគីឡូមិនមែនគាត់យកទីទី6ទី7ទី8បងប្អូនទាំងគ្នាបាទនេះបាទនេះ6ទីបងប្អូនទាំងគ្នាបាទហើយអ្នកខ្លះ12ទីនេះដូចនេះ12ទីបងប្អូនទាំងមើលបាទបាទប្រើមិនស្រកគេមិនប្រើទេជាមួយ skinny បងប្អូនទាំងគ្នាបាទនេះ នេះអូនិយាយមែនបងប្អូនទាំងគ្នាបាទតាមមួយថ្ងៃណាបងប្អូនទាំងគ្នាតាមមួយថ្ងៃនេះបាទតាមមួយថ្ងៃទេបងប្អូនគ្នាគិតមើលមើលបាទគិតមើលមើលថាអ្នកប្រើប្រាស់អតិជនបាទនេះតាំងពីសេរីចាស់បងប្អូនទាំងគ្នាអ្នកសេរីចាស់បាទគាត់ប្រើតាំងពីសេរីចាស់នេះណាបងប្អូនទាំងគ្នាបាទហើយមកដល់សេរីថ្មីទៀតអូនិយាយមែនបងប្អូនទាំងគ្នាអានេះហើយបញ្ជាក់ជាគុណភាពសិទ្ធិភាពរបស់ skinny បងប្អូនបាទឲ្យតែអ្នកប្រើគឺដឹងតែសុខគីឡូពិតៗតែម្ដងអញ្ចឹងបងប្អូនកំពុងតែមើលនឹងចាំថាទេចង់សុខគីឡូកុំភ្លេចប្រើប្រាស់ជាមួយ skinny យើងទាំងអស់គ្នាបងប្អូនគ្នាបាទជាក្របផ្លែឈើធម្មជាតិនាំចូលប្រទេសអាមេរិក សក់ឡូដែលសុវត្ថិភាពប្រសិទ្ធភាពគុណភាពសុវត្ថិភាពខ្ពស់ក្នុងការប្រើប្រាស់ចឹងសម្រាប់បងប្អូនដែលគាត់ចង់ប្រើប្រាស់គឺបងប្អូនអាចដើររកទិញតាមតូបតាមផ្សារក៏បានឬក៏បងប្អូនអាចឆាតមកទិញបងប្អូនក៏បានដែរ។